សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដាននៅប្រវត្តិសាស្ត្រខ្មែររបស់យើងទៀតហើយបាទព្រះបាទចន្ទរាជាឆ្នាំ1516ដល់ឆ្នាំ1566ជាព្រះមហាក្សត្រដ៏ខ្លាំងក្លាទី2បន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ស្ដេចកនមានអាយុ29ឆ្នាំបានឡើងគ្រងរាជមាននាមព្រះស្រីចេស្តាធិរាជរាមាធិបតីទ្រង់បានលើករាជធានីមកតាំងនៅចន្លងដូនតីបាន5ខែរួចលើកមកតាំងនៅភូមិស្រឡប់ជាតលដែនខេត្តត្បូងភ្នំនិងបាភ្នំរាជធានីថ្មីនេះមានឈ្មោះថាក្រុងស្រឡប់ពិជ័យប្រៃនគរព្រះបាទចន្ទរាជាជាព្រះអនុជរបស់ព្រះស្រីសកុណ្ឌបុត្រជាមួយព្រះរាជវង្សានុវង្សបានភៀសខ្លួនទៅសុំជ្រកកោននិងស្ដេចស្រុកសៀមនៅពេលដែលដឹងថាស្ដេចកនក្បត់នៅស្រុកសៀមព្រះចន្ទរាជាតែងតែទៅតាក់ដំរីយកដំរីថ្វាយស្ដេចនៅស្រុកសៀមផងដែរពេលដឹងថាព្រះរាមត្រូវបានបាក់ពួកស្ដេចកនធ្វើកត់ហើយទ្រង់ក៏រកមធ្យោបាយវិលត្រឡប់មកស្រុកខ្មែរវិញទ្រង់បានប្រឌិតថាទៅតាក់ដំរីសនៅឯប៉ែកខាងកើតនៃស្រុកសៀមដំរីសនោះមានកម្ពស់10ហត្ថស្មើនឹង5ម៉ែត្រព្រះចៅសៀមបានព្រមឲ្យពលចំនួន500នាក់ដំរីធ្នាក់50គ្រឿងសាស្ត្រាវុធស្បៀងអាហារនិងដាវអញ្ញាសឹកព្រះចន្ទរាជាមិនបានតាក់ដំរីសទេតែបាននាំទ័ពចូលស្រុកខ្មែរទៅដល់បាត់ដំបងបានកេណ្ឌពល10,000នាក់ហើយលើកទ័ពឆ្ពោះទៅពោធិ៍សាត់តាពេជ្រជាមេដឹកនាំជំនិតព្រះចន្ទរាជាបានវាយយកខេត្តកខ្លុងក្រុងនៅឆ្នាំ1525ព្រះបាទចន្ទរាជាបានចាត់ឲ្យទៅទិញកំភ្លើងធំតូចពីប្រទេសម៉ាឡាយូដើម្បីវាយផ្ដាច់ព្រាត់ទៅទ័ពព្រះស្រីចេស្ដាទ័ពព្រះចន្ទរាជាចែកជា3ផ្លូវព្រះអង្គទ្រង់នាំទ័ពវាយបន្ទាយស្រីឈរស្រលសន្ធោដោយផ្ទាល់ព្រះអង្គព្រះស្រីចេស្ដានិងចៅវៃកៅគឺមន្ត្រីក្បត់បានខំវាយទម្លុះរត់ចូលទៅក្នុងបន្ទាយស្រឡប់ពិជ័យដែលទីបំផុតបន្ទាប់ពីបានតស៊ូ3ខែមកទ័ពព្រះស្រីចេស្ដាទទួលបានបរាជ័យឯចំណែកឯចៅវៃកៅក៏ត្រូវបានគេសម្លាប់នៅក្នុងបន្ទាយនោះដែរសង្គ្រាមក្នុងស្រុកមានរយៈពេល9ឆ្នាំពីឆ្នាំ1516ដល់ឆ្នាំ1525បានបញ្ចប់នៅពេលនោះព្រះចន្ទរាជាបានឡើងគ្រងរាជនៅឆ្នាំ1516មាននាមថាជាព្រះចន្ទរាជាក្រោយពេលរកឃើញព្រះខ័នរាជលំពេងជ័យនិងគ្រឿងបច្ចេកស័ក្តិព្រះអង្គមានរាជធានីមកគង់នៅក្នុងក្រុងលង្វែករាជធានីថ្មីនេះត្រូវបានកសាងប្រហែលជា3ឆ្នាំពីឆ្នាំ1527ដល់ឆ្នាំ1525ផងដែរពេលដែលដឹងថាព្រះចន្ទរាជាកាន់អំណាចសពនៅប្រទេសខ្មែរហើយព្រះចៅសៀមក៏បានទាមទារយកលួសសាអកោពីស្ដេចប្រទេសខ្មែរដែលបានដែលប្រទេសនេះធ្លាប់បានផ្ដល់ឲ្យតាំងពីរាជព្រះបាទស្រីធម្មរាជាទី1ឆ្នាំ1486ទៅដល់ឆ្នាំ1504ផងដែរព្រះចន្ទរាជាពំប្រមសៀមបានលើកទ័ពមកលុកលុយនៅខេត្តអង្គរព្រះអង្គបានលើកទ័ពខ្មែរតបតល់ទៅត្រង់
តឹងអង្គរត្រង់ភូមិមួយដែលមានឈ្មោះថាសៀមរាបគឺជាអនុសាវរីយ៍ដែលខ្មែរបានទទួលជោគជ័យនៅលើកងទ័ពសៀមដែលបានឈ្លានពានមកក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីជាការសងសឹកនៅឆ្នាំ1530ព្រះចៅសៀមបានបញ្ជាពញាអង្គបុត្រព្រះស្រីរាជាឆ្នាំ1469ដល់ឆ្នាំ1485ខ្លះជាបុត្រធម៌ព្រះចៅសៀមនឹងបានកាន់តំណែងជាចៅហ្វាយខេត្តសុវណ្ណខណ្ឌលោកលើកទ័ព 90,000 នាក់មកវាយខ្មែរម្ដងទៀតព្រះចន្ទរាជាបានលើកទ័ពទៅតទល់គ្នានៅពោធិ៍សាត់ទ័ពសៀមជើងទឹកក៏បានឡើងគោកនៅឈូងសមុទ្រសៀមដែរតែត្រូវទ័ពខ្មែរវាយបាក់រត់ខ្ចាត់ខ្ចាយទៅនៅសមរភូមិពោធិ៍សាត់មេទ័ពសៀមបានស្លាប់អស់ជាច្រើនក្នុងនោះមានពញាអង្គផងដែរដោយត្រូវបានព្រួញស្លាប់នៅលើខ្នងដំរីឯពលទាហានសៀមស្លាប់អស់ពាក់កណ្ដាលដំរីងាប់អស់ជាច្រើនអាវុធយុទ្ធកភ័ណ្ឌត្រូវបានរឹបអស់យកយ៉ាងសន្ធឹកសន្ធាប់ព្រះបាទចន្ទរាជាបានបញ្ជាឲ្យធ្វើបុណ្យថ្វាយព្រះភ្លើងទៅដល់ព្រះសពព្រះពញាអង្គសាងព្រះវិហារបញ្ចុះធាតុរួចហើយទ្រង់ក៏បានយាងចូលបន្ទាយលង្វែកវិញនៅឆ្នាំ1531ព្រះចន្ទរាជាបានលើកទ័ពទៅរំដោះអាណាខេត្តខាងលិចដែលបានបាត់បង់ក្នុងរាជវង្សម៉ូនមុនទ្រង់បានរំដោះយកខេត្តបស្ចិមបុរីមកវិញចាប់ពីឆ្នាំ1556ស្ដេចភូមានាមបាយីណោងបានលើកទ័ពមកវាយសៀមដណ្ដើមយកបានរាជធានីអយុធ្យានៅឆ្នាំ1564ឆ្លៀតពេលនោះព្រះចន្ទរាជាបានលើកទ័ពវាយសៀមនៅឆ្នាំ1557រំដោះយកខេត្តចន្ទបុរីនិងខេត្តផ្សេងៗនៅជិតៗនោះផងដែរខ្មែរបានលើកទ័ពវាយសៀមជាលើកទី2ទៀតនៅឆ្នាំ1559និងឆ្នាំ1562ហើយបានចាប់សៀមជាឆ្លើយសង្គ្រាមជាច្រើននាំមកស្រុកខ្មែរព្រះចន្ទរាជាបានតាំងស្ដេចក្រាញ់5អង្គជាចៅហ្វាយខេត្តគឺចៅហ្វាយខេត្តអាសន្ទុក1ខេត្តពោធិ៍សាត់1ខេត្តត្បូងឃ្មុំ1និងខេត្តបាភ្នំ1ខេត្តត្រាង1ផងដែរទ្រង់បានសោយទីវង្គតនៅក្នុងក្រុងលង្វែកនៅឆ្នាំ1566ព្រះអតិធិធបានតម្កល់នៅលើភ្នំព្រះរាជទ្រព្យសពថ្ងៃនេះគឺជាព្រះបរមមរណៈបាទសន្តោសនេះគឺជាព្រះមរណៈរូបព្រះបាទចន្ទរាជាដែលគេបានសូនធ្វើឡើងផងដែរបាទព្រះអង្គចន្ទរាជាទ្រង់ជាមហាវីរក្សត្រដ៏ខ្លាំងក្លាទី2បន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ទ្រង់បានធ្វើឲ្យប្រទេសខ្មែរជាប្រទេសដ៏រុងរឿងជាថ្មីម្ដងទៀតបន្ទាប់ពីការធ្លាក់ចុះខ្សោយក្រោយសម័យអង្គរទ្រង់បានកសាងបន្ទាយលង្វែកដែលជាបន្ទាយដ៏រឹងមាំបំផុតសម្រាប់ការពារប្រទេសយើងព្រះបាទចន្ទរាជាបានក្រងរាជនៅក្នុងឆ្នាំ1516ដល់ឆ្នាំ1566ឬក៏ពញាច័ន្ទជាបុត្រធម្មរាជានិងជាព្រះអនុជពៅរបស់ព្រះបាទស្រីសុគន្ធបុត្រនៅឆ្នាំ1526ព្រះបាទច័ន្ទរាជាបានច្បាំងឈ្នះស្ដេចកនរាជច្រែកធ្វើស្ដេចហើយបានកាត់ក្បាលស្ដេចកនយកទៅដោតនឹងត្រឡប់ទៅត្រឡប់ពិជ័យព្រះអង្គចន្ទរាជាបានឡើងគង់នៅលើរាជបល្ល័ង្កដោយខ្សល់នៅក្នុងគ្រិស្តសករាជឆ្នាំ1516និងត្រូវមហាសករាជ1438
នឹងចុលសក្ការាច878គឺថ្ងៃច័ន្ទ15រោចខែផុតបុត្រឆ្នាំជូតអក្សរដោយត្រង់ទទួលបានឋានៈជាព្រះរាជាមិនទាន់អភិសេកថាសម្តេចព្រះបរមនាថច័ន្ទរាជាធិរាជស្រីជ័យចេស្តាព្រះមហាក្សត្រអង្គម្ចាស់ក្រុងកម្ពុជាចាប់ពីឆ្នាំ1527ព្រះបាទច័ន្ទរាជាបានឲ្យគេសាងសង់បន្ទាយលង្វែកនៅឆ្នាំ1529ព្រះអង្គបានជាងចូលទីបង្គត់នៅក្នុងបន្ទាយលង្វែកហើយលង្វែកក៏ក្លាយទៅជារាជធានីខ្មែររហូតដល់ចុងសតវត្សទី16ព្រះបាទច័ន្ទរាជាជាស្ដេចសឹកសង្គ្រាមដ៏ល្បីល្បាញមួយអង្គក្នុងសតវត្សទី16ព្រោះព្រះអង្គបានរំដោះទឹកដីខ្មែរមកវិញរហូតដល់ក្រុងអយុធ្យាព្រះធាតុរបស់ព្រះច័ន្ទរាជាបានយកនៅតម្កល់ទុកនៅចេតយានៅភ្នំឧដុង្គផងដែរបាទនេះគឺជាប្រវត្តិរបស់ព្រះបាទច័ន្ទរាជាដែលជាអតីតព្រះមហាក្សត្រខ្មែរដែលល្បីល្បាញនៅក្នុងសតវត្សទី16តែគេបាននិយាយថាជាស្ដេចដែលល្បីនិងខ្លាំងបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7មកគឺព្រះអង្គបានវាយលុកដណ្ដើមទឹកដីដែលបានបាត់បង់ពីក្រោយសម័យអង្គរមកគឺទៅដល់ក្រុងអយុធ្យានៅក្នុងប្រទេសសៀមវិញផងដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអភ័យទោសចំពោះការអានត្រង់ណាខ្លះដែលខ្ញុំបាទអានមិនច្បាស់ព្រោះពាក្យខ្លះគឺខ្ញុំបាទមិនបានសិក្សាឲ្យបានច្បាស់គឺជាពាក្យរបស់ក្សត្រខ្មែរជំនាន់មុនហើយនិងឈ្មោះរបស់ក្សត្រខ្មែរតាំងពីដើមមកផងដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា